ទីវិនហើយខ្ញុំទៅលេងទៅជីកបាជីម៉ូតូទឹកលេងចាំចូលរួមទស្សនាទាំងអស់គ្នាមើលផ្លូវគេទៅលេងទឹកសមុទ្រអាទៅលេងទឹកបឹងយូថារត់យូថាហើយទីក្រុងឡូកិនខ្ញុំធ្វើដំណើរទៅហើយមើលផ្លូវតាមផ្លូវស្អាតភូមិគេណាមកដល់ភូមិគេមួយស្រុកស្រែចម្ការសស្រុកអ្នកមានហ្នឹងហើយជិះតាមស្រុកខ្មែរស្រុកស្រែចម្ការគេថាអ្នកក្រហ្នឹងហើយតែអ្នកនៅនេះអ្នកនៅខាងស្រុកស្រែជាអ្នកមានលុយច្រើនណាស់មិនចឹងគេសល់ដីគេធ្វើចម្ការធ្វើអីទៅគេលក់មកខាឆ្នាំមួយឆ្នាំបានរាប់លានដុល្លារហើយគេមានដូចអេសកាមានគ្រឿងយន្តណាគ្រឿងចាក់ហ្នឹងហើយដឹកបញ្ជូនមានគេមកម៉ៅដល់កន្លែងទៀតនេះសុទ្ធតែម្ដងចាការហ្នឹងចាការឈេរីចាការដល់ចាការឈេរីហ្នឹងគេយើងអាចមកបេះជូរមកបេះរាប់គីឡូបានគេឲ្យជួយនេះគឺខៀវសង្កាត់តាមផ្លូវទៅតាមពោតហ្នឹងហើយដាំបានគ្រប់យ៉ាងហើយនិយាយទៅនៅស្រុកនេះដាំផ្លែឈើអីវាផ្លែមកធំធំស្រុកខ្មែរខ្ញុំឃើញគេផ្លែអាឡឹកដូចអីដែរឃើញគេធ្វើ YouTube គេធ្វើអាបណ្ដាប់ស្រោចទឹកដូចស្រោចទឹកស្មៅទឹកបោតស្មៅតាឡូហ្នឹងហើយនៅស្រុកខ្មែរឡូក៏គេជឿទៅដែរនេះនេះឡើយនេះឃើញនេះហ្នឹងគេដាក់ក្បាលទឹកយ៉ាអាហ្នឹងយើងដាំទៅគេបាត់ប្រើនិយាយរួមគេអត់ប្រើមនុស្សហីគេប្រើគ្រឿងទឹកបាញ់រហូតហើយវាវិលតិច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 ទៅមានទឹកបាញ់ហូរបាត់ហើយអូស្មៅវិញគេនៅឃ្លាំងស្មៅវិញអត់មានចាអូនេះនេះឃ្លាំងស្មៅឃើញទេសំបីដាំស្មៅនេះក៏អ្នកមានដែរណាមើលគ្រឿងចាក់គេមានសេះមានអីគេឃើញចឹងគិតថាប្រហែលជាគេមិនសូវធូរធារតាមប៉ុតតោគេធូរធារជាងអ្នកនៅតាមទីក្រុងទៀតណាហើយមើលផ្ទះមើលគ្រឿងយន្តគេពេញកន្លែងហើយនិយាយទៅគេសុវត្ថិភាពដែរគេអត់មានអ្នកលួចមានអីចឹងណាណាលួចអាបងមកផ្ទះកំភ្លើងមួយត្រាប់ដើមហ្នឹងនៅស្រុកនេះសិតតែមានកំភ្លើង3 4ដើមជាពិសេសអ្នកតាមខេតជីហ្នឹងណាហ៊ានលួចអត់បានទេទៅជូតដីគេទៅគេបាញ់ហ្នឹងហើយនៅភ្លើងស្អាតមើលទេសភាពឲ្យតែពេលថ្ងៃសៅរ៍អាទិត្យចឹងនាំគ្នាដើរលេងហើយអត់ចង់នៅតាមទីក្រុងទេគឺថាចង់មកលេងតាមតំបន់ដាច់ស្រយាលមានព្រៃឈើមានអីចឹងនឹកស្រុកខ្មែរឃើញចេះនឹកស្រុកខ្មែរហើយផ្លូវទៅមានឡានមានកន្លែងចាក់សាំងចាក់អីទៅផ្ទះគាត់គេចឹងចាំតាមណាអ្នកអស់គ្នាជិតដល់កន្លែងយើងទៅលេងទឹកហើយបាយបាយអូមកដល់បងហើយទីបងទីកាត់ហ៎ចូលមិញគេឆោតតែនៅស្រុកនេះហ៎និយាយរួមទៅយើងមកលេងកន្លែងចឹងចឹងគេយកលុយថ្លៃផងម្នាក់20ហូឡានមួយ20ដុល្លារ I forgot to bring my vest. What you eat today? Gonna pizza. Oh, buy pizza to open. It's gonna be cold because it's like 2 hours. Wait. Hold on. Two pizza. Okay. Oh no, he's about to look like. Is it cold? Nah, ain't cold. Mama, that is jungle. Okay. Wow. Good.Good for eat now. នេះផ្លូវចុះទៅលេងទឹកអូកណោតគេម្នាក់គេសិតទិញកណោតមកខ្លួនឯងហ៎នេះមើលគេបើកលេងសบายគេទិញកណោតមកខ្លួនឯងចឹងទៅយើងយកមកទៅចុះនៅមានផ្លូវចុះហ៎ចឹងកណោតហើយជីកលេងហើយយកអីមកញ៉ាំពិកនិចនៅតាមបាំងសบายហ៎ពេលអង្គសៅរ៍អាទិត្យមានអ្នកចង់នៅតាមទីក្រុងទៅគេមករីឡាក់នៅតាមព្រៃតាមទឹកតាមបឹងអីចឹងណាសម្រាប់មានអ្នកអង្គុយមានអង្គុយអង្គុយលេងសប្បាយពេលមកមើលចឹងធម្មជាតិធម្មជាតិស្អាតគេចង់ទៅយ៉ាងហើយចង់នៅមកលេងនៅនេះដូចគ្នាយកគោមកលេងចង់មកលេងទៅ
ទៀតនេះអូឡើយនេះមានមនុស្សលេងច្រើនអានេះមិនត្រូវទេគេលេងច្រើនទេខ្ញុំទឹកកូនមេញលេងបានអ្នកមកលេងខ្ញុំក្មេងក្មេងហែលទឹកលេងសុវ័យយកកូនកូនមកលេងទឹកដល់គូនៅខាងណាទេនេះតែរកគ្នាពួកអីមកជួបជុំគ្នាទេសុវ័យគឺគេដាក់តង់មកសើបោះតង់អានេះបាទមានតើនៅក្នុងឡានពាក់លាបសាន់ត្រឡប់ចាំតិចទៀតយកមកឧដាររកពូសិនណែមករកគ្នាSorry. It's okay. Face add now. You know. What? Can you still go there? Yeah. Not boo. Okay. You just took off. Can you? I can't pull one. Uh-huh. That មកដេកគេមកដេកហាលថ្ងៃអីខ្លាចខ្មៅគេខ្លាចគេខ្លាចសពេកយេឃើញហើយតានេះសោះកំពៅនេះសោះលាបយ៉ាងហើយលាបឲ្យពេញខ្សាច់ខ្នងน้องเอาสันตลอดสันสครีมสันนี่เลยค่ะสันนี่กินเลยไปเอาอย่า Thank you เดี๋ยวไปเนี่ยก่อนអ្នកជីកតៅណោះតៅណោះត្រូវមកយកចិត្តជីកជីកនេះព្រោះអត់អាចជីកនោះម្ដងនោះបានទេគេហៅទឹកថ្មីលេងនេះជីកនេះវិញតៅវិញនេះចូលលេងហើយចុះទៅលេងទឹកខ្លួនឯងហ ៎ហើយទឹកខ្លួនឯងហើយនេះសានីចាប់ទឹកជាអីអ
cold sunny. Tật chị ế. Tật chị ớt. Hả? Tật chị ế. Tật chị tích tích. Dạ. Đây, tật hai. Để nó khẩu vậy, để nó khẩu vậy. Vừa nhằm. Thì ta hãy tật lên sân. Phi nẹ mạng khốn mà lên tật. Á! À, ôi! Ăn cắp ba ăn khôi. Mà chạy tật quanh nè mì. Đau chờ cái xe đấy. Côi khổng đau chờ. Tất cả các cái mà lên tất băng này à mà lên đây sạch nhìn đẹp lên kìa lên mà cái đây cái ấy dân lên nhìn ấy sợ bài phê là dân ạc cà cá dân ngày sau tất vô chốc mà lên chợ nóm con rôn lên chợ chỗ chật nè hứa nè bạn đang cùng quanh lên đây mà cái mà là hai cục nghe con với tôi thì vô đã ao là nghĩa ao hai tật có phồng á, rồi ao lại tật mọi lần tật gì đó nè, anh nhìn lên chợ tu, nên là con mấy lên đi đi chỉ được tô ở thành phố chúng ta lấy cái tam năng á, tu. Nó gặp đây chợ tiền đi, bình đẹp, chợ tiền xa mà như vật gì á. Mẹ lên mỡ đại cái nữa ô len đai ố cái cây cái lục len đai cái là nỉ hey làm cái tiết làm cái hai tiết hey mà chui mami nó ra nè nó đi vượt bầu nó không được nha nó đi chụp ao còn dạ rồi đau lòng buồn cam chưa rồi hết cái này không có còn nó được con thôi đi vượt thật con tiền là hả ôi cô láo à quay quay cô sẽ được bầu hả Thank you.
12 ngày tàu hơi. Nhưng nằm coi là coi chơi có nó nè thấy coi chơi á hả nè ta đó con chơi gọi là con chơi bị đẹp sang đi con chắc lên đây đây ừ chăng tỏ dương từ lên đây sai bà lai mau phía lại lên tất cả nè mô sức tập bà lai oh my god. Yeah. Look at that. Chị cà cái boy. Ooh, nè. Chạy lỏ á. Oh my god. Like a cow. Oh, everywhere. Yeah. Nè, chạy lỏ nè, đang cái hào lụa. Bài sập lụa plek ở đây á. Oh my god. Ooh, wow. Đây chị cà cô ai cô. Mới nè. Look at that. Nhằm đi chừng anh nhá, nhằm lụa. Oh my god, yo. Bảy, bảy, bảy mà. Oh my god. Oh. We wear no shoes. Sota, anh đang ở mới nè, nè, mới nè, nè. Ô, chạy chạy ở nè.